បាទសួស្តីមេមេថ្ងៃនេះយើងមកស្រុកបាទមកកន្លែងផ្ទះជាង Panda បាទចង់សួរមេមេថាខាងនោះប៉ុន្មានករណីហើយប៉ុន្មានករណីហើយខាងនេះ2ករណីបាទ2ករណីហើយខ្សែភ្លើងមកអាស័យឯងធ្វើមកផឹកបាទឥឡូវមកចូលបាទឥឡូវនេះនេះជាងគីមភូបាទឬក៏ Panda អ្នកនរគ្នាបានស្គាល់ហ្នឹងថ្ងៃនេះរិទ្ធដោយសារមើលណានេះខ្សែភ្លើងនេះមកអាស័យនេះមកផឹកបាទមកផឹកមកអាស័យហ្នឹងមកផឹកណាហើយអានេះមកករណីដែរមកករណីដែរ តែដូរសម្ហីហើយមកករណីដែរហើយតែភ្លើងកាត់ខ្ទេចកាត់ខ្ទីអស់មេមេអើយកាត់ខ្ទេចកាត់ខ្ទីអស់ហើយអូដឹងស្អីគេខ្លះញ៉ៃញ៉ៃថ្ងៃនេះបានពីរករណីហ្នឹងសុទ្ធខ្សែភ្លើងហើយនេះធ្ងន់ធ្ងរជាងគេដូរសម្ហីមកគ្រាប់ហើយអូច្រើនអានេះធ្ងន់ធ្ងរជាងគេនេះរៀបចំខ្សែភ្លើងឡើងវិញអញ្ចឹងណាមេមេអញ្ចឹងមេមេដែលថានៅអង្គសោមនៅតកែវអីអាចតាក់ទងហួផេនណាដើម្បី service ម៉ូតូផ្សេងផ្សេងបាទហើយគាត់ក៏មានគ្រឿងលក់ដែរបាទ ហើយបើថាម៉ូតូនេះម៉ូតូរបស់ខ្ញុំអ្នកកំពុងនិយាយណានិយាយទៅពីរហ្នឹងបងប្អូនគ្នាអញ្ចឹងណាខាងនេះគាត់អ្នករៀបម៉ូតូខ្ញុំតាំងពីដើមមកអ្នកនរគ្នាឃើញហើយតាំងពីឆ្អឹងមកដូចនេះចេះដូចដែរអ្នកនរគ្នាបានឃើញអញ្ចឹងណា បាត់ទឹកបាត់បាត់ ឥឡូវចូលដល់ version ថ្មីបាទ version ថ្មីមួយទៀតហើយអានេះចេញពី Agile អីđấy ឥឡូវហ្នឹងគឺយើង recover វាបានច្រើនមែនតើបាទហើយ project ពីនេះគឺ black premium បាទនោះ black ដែរនេះក៏ black ដែរអញ្ចឹងនៅពេលដែលវា complete 100%ចាំមើលខ្ញុំ review ម៉ូតូដែលយើងធ្វើចេញពី Agile ឡើងបងប្អូនគ្នាបាទនេះម៉ូតូនេះក៏ចេញពី Agile ដែរបាទបងប្អូនអាចឃើញអញ្ចឹងណាវារៀងអែមដែរអញ្ចឹងវីដេអូយើងចប់ហើយអត់មានអីទេបាទសូមអរគុណសូមជម្រាបលាកុំភ្លេចចុច follow ម្នាក់មួយផងបាទ។